បាទសួស្តីបងប្អូនទាំងអស់គ្នាដែលតែងតែតាមដានវីដេអូនៅក្នុង Channel MF of Learning បាទថ្ងៃនេះយើងជួបគ្នាជាបន្តនៅក្នុងកម្រងវីដេអូស្ដីអំពីរបៀបនៃការបង្កើតកម្មវិធីសម្រាប់គ្រប់គ្រងឃ្លាំងស្តុកទំនិញអញ្ចឹងនៅក្នុងវីដេអូថ្ងៃនេះយើងឈានចូលដល់វីដេអូមេរៀនភាគទី2ដែលវីដេអូមេរៀនភាគទី2នេះអ្វីដែលខ្ញុំត្រូវបង្ហាញគឺទី1ទាក់ទងទៅនឹងការបង្កើតជាតារាងនិយាយរួមគឺការ design ផ្ទៃការងាររបស់យើងឲ្យបានស្អាតនិងចំណុចទី2ហ្នឹងគឺរបៀបនៃការបង្កើតប៊ូតុងដើម្បីចូលទៅកាន់ទីតាំងនីមួយៗថាតើយើងបង្កើតប៊ូតុងហ្នឹងដោយរបៀបណាដើម្បីអាចចូលទៅកាន់ប៊ូតុងទីតាំងនីមួយៗហ្នឹងអញ្ចឹងកុំឲ្យខាតពេលវេលាយើងចូលទៅកាន់វីដេអូមេរៀនទាំងអស់គ្នាបាទបាទឥឡូវយើងបន្តចូលមកកាន់វីដេអូមេរៀនរបស់យើងអញ្ចឹងដើម្បីអាចបង្កើតកម្មវិធីនឹងបានយើងគ្រាន់តែចូលទៅកាន់កម្មវិធី Microsoft Excel ដោយបើកយកនៅឯកសារថ្មីមួយមកបាទអញ្ចឹងយើងទទួលបានឯកសារថ្មីមួយអញ្ចឹងការងារបន្ទាប់ដែលយើងធ្វើនៅក្នុងឯកសារថ្មីរបស់យើងនឹងនៅក្នុងភាគទី2គឺតកតងទៅនឹងការ design ផ្ទៃការងាររបស់យើងទៅតាមប៊ូតុងនីមួយៗអញ្ចឹងអ្វីដែលយើងត្រូវបង្កើតមុនគេគឺការ design ផ្ទៃការងារទៅលើប៊ូតុងទំនិញមុនគេហើយនិយាយរួមទៅនៅពេលដែលយើង design ការងារមុខទំនិញនេះដែលជាប៊ូតុងដំបូងគេរួចរាល់អញ្ចឹងសម្រាប់ការងារក្រោយៗសម្រាប់ប៊ូតុងក្រោយៗនោះគឺយើងចម្លងតាម model ខាងលើអញ្ចឹងវាអត់មានពិបាកទេអញ្ចឹងអ្វីដែលយើងរៀបចំគឺរៀបចំការងារទី1ដំបូងរបស់យើងហ្នឹងតោះឥឡូវយើងកុំឲ្យខាតពេលឥឡូវខ្ញុំបិទការងារនេះចុះណាចុះចាប់ផ្ដើមពីឯកសារថ្មីរបស់យើងអញ្ចឹងនៅក្នុងឯកសារថ្មីហ្នឹងអ្វីដែលយើងទៅធ្វើមុនគេគឺការដាក់តារាងដាក់ក្បាលតារាងហើយទៅថាតើតារាងរបស់យើងវាមានទិន្នន័យអីខ្លះអញ្ចឹងចាប់ផ្ដើមរៀបចំយ៉ាងមកអញ្ចឹងឥឡូវខ្ញុំចាប់ផ្ដើមពីជួរឈរទី6ហើយនិងជួរដេកទី3ចុះកន្លែងនេះបាទអញ្ចឹងខ្ញុំដាក់ក្បាលតារាងរបស់យើងមានជាលេខរៀងយើងមានដូចជាកូដទំនិញបាទមុខទំនិញហើយយើងមានឯកតាវាមានតម្លៃឯកតាហើយវាមានបរិយាយបរិយាយបាទហើយបើសិនជាអ្នកទាំងគ្នាចង់បានព័ត៌មានអីផ្សេងទៀតតាមតម្រូវការនិយាយទៅតាមតាមតម្រូវការជាក់ស្ដែងរបស់យើងណាបាទហើយខាងក្រោមនេះយើងដាក់ជាភាសាបរទេសមកដាក់ក៏បានមិនដាក់ក៏បានស្អីលើយើងឥឡូវថាដាក់ចុះដាក់ឲ្យដូចគ្នាអ្វីដែលខ្ញុំបានបង្ហាញមានលេខរៀងមានកូដមានកូដមានមានមុខទំនិញមានឯកតាវាមានឯកតាតម្លៃឯកតាវាមានបរិយាយណាតមកទៀតកន្លែងនេះគឺខ្ញុំចាក់ពណ៌វារៀបចំផ្ទៃទៅខ្ញុំដាក់ចំកណ្ដាលខ្ញុំចាក់ពណ៌រាងលឿងស្រាលចុះបាទអឺនៅពេលដែលយើងចង់បានជាតារាងហើយយើងបានបញ្ចូលទិន្នន័យតារាងរបស់យើងរួចរាល់ហើយអញ្ចឹងអ្វីដែលអ្នកទៅអ្នកនរគ្នាទៅធ្វើហ្នឹងគឺធ្វើម៉េចត្រូវរៀបចំតារាងរបស់យើងឲ្យពេញកញ្ចក់កុំព្យូទ័រដើម្បីមើលទៅឃើញស្អាតដោយសារតែការងារដែលយើងធ្វើគឺយើងធ្វើសម្រាប់ប្រើប្រាស់ផ្ទាល់ខ្លួនអញ្ចឹងយើងធ្វើម៉េចកញ្ចក់កុំព្យូទ័រយើងប៉ុណ្ណាយើងរៀបចំវាពេញប៉ុណ្ណឹងទៅមើលទៅឃើញស្អាតណាបាទឥឡូវខ្ញុំចាប់ផ្ដើមនេះចុះដោយសារតែកន្លែងលេខរៀងខ្ញុំរៀងបន្ថយឲ្យទូចបន្តិចកូដទំនិញអាស្រ័យលើអ្នកនរគ្នាបាទតមកទៀតយើងកន្លែងមុខទំនិញគឺយើងដាក់រៀងធំតិចមកហើយឯកតាឯកតាក៏ដាក់ប៉ុណ្ណឹងចុះហើយបរិយាយកន្លែងនេះគឺយើងដាក់រៀងធំតិចទៅបាទហើយបន្តមកទៀតបាទបន្តមកទៀតគឺយើងចាក់ពណ៌ផ្នែកខាងនេះអឺឥឡូវយើងដាក់លេខរៀងសិនជាទូទៅបើយើងចង់កំណត់ថាតើទំនិញរបស់យើងប្រមាណមានប្រមាណលេខរៀងយើងអាចកំណត់មុនទៅហើយក៏ជាមួយយ៉ាងដែរចង់បានដល់លេខ500 1000មុខទំនិញគឺដាក់តាមនឹងទៅប៉ុន្តែកុំឲ្យវែងឆ្ងាយវាជាវីដេអូបង្រៀនអញ្ចឹងខ្ញុំដាក់ខ្លីៗចុះខ្ញុំដាក់ត្រឹមខ្ញុំដាក់ជាលេខរៀងគំរូខ្ញុំដាក់ត្រឹមលេខ15ចុះបាទអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាដល់លេខរៀងទី500 1000នេះគឺធ្វើតាមហ្នឹងណាបាទអានេះគាត់តែជាគំរូទេបាទតមកទៀតតបដាក់លេខរៀងរួចហើយតមកទៀតខ្ញុំចាក់ពណ៌ផ្ទៃខាងគៀននេះខ្ញុំដាក់ត្រឹមលេខរៀងចុងក្រោយហើយខ្ញុំចាក់ពណ៌វារាងចាស់នេះចុះហើយគៀនទៀតខ្ញុំដាក់ពណ៌លឿងបាទដាក់ពណ៌រាងពណ៌លឿងចុះបាទបើខាងនេះខ្ញុំថែមជួរឈោមទៀតកុំឲ្យវានេះថែមជួរឈោមទៀតបាទហើយនេះខ្ញុំដកពណ៌វាចេញអានេះជាការ design អ្វីដែលខ្ញុំ design គឺ design ទៅតាមអ្វីដែលខ្ញុំបានបង្ហាញនៅក្នុងវីដេអូបាទអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាត្រូវការ design គំរូផ្សេងយើងដាក់ផ្សេងហ្នឹងទៅបាទ ចឹងនេះខ្ញុំមកធ្វើទៅតាមកណ្ដូវីដេអូរបស់ខ្ញុំបាទតមកទៀតផ្នែកខាងលើនេះខ្ញុំព្រមវារៀងតូចបាទហើយកន្លែងពណ៌នេះរៀងតូចហើយកន្លែងផ្ទៃខាងនេះរៀងតូចដូចគ្នាបាទហើយកន្លែងពណ៌លឿងខាងនេះខ្ញុំដាក់រៀងតូចដែរបាទហើយកន្លែងចាក់ពណ៌ផ្ទៃដែរមកខ្ញុំដាក់ពណ៌លឿងដែរបាទប៉ុន្តែយើងដាក់ថ្មីឲ្យវាពេញកញ្ចក់ទៅស៊ីគ្នាស្អាតនេះអញ្ចឹងខ្ញុំបន្ថែមកន្លែងបរិយាយនេះឲ្យធំបន្តិចមកបាទអញ្ចឹងយើងឲ្យអាពណ៌លឿងខាងគៀនខាងនេះឲ្យខាងនេះវារៀងស៊ីគ្នាបាទមើលទៅឃើញស្អាតបាទអញ្ចឹងជាសាកដើមខ្ញុំយកគំរូត្រឹមតែលេខរៀងទី15ទេអញ្ចឹងបើសិនជាអ្នកទាំងគ្នាដល់លេខរៀងទី100 500ដាក់តាមហ្នឹងណាតាមភាពជាស្ដែងរបស់យើងអញ្ចឹងនេះជាការ design ដំបូងអញ្ចឹងខាងលើខ្ញុំទាញវាធំតិចមកតមកទៀតកន្លែងនេះគឺខ្ញុំដាក់ចាប់ផ្ដើមដាក់មុខទំនិញអញ្ចឹងខ្ញុំដាក់មុខទំនិញកន្លែងសរសេរព័ត៌មានខាងនេះកន្លែងសរសេរវាចំកណ្ដាលនេះអញ្ចឹងយើងត្រូវតែមើល cell វាខ្ញុំ select ចាប់ពីលេខរៀងរហូតមកដល់កន្លែងបរិយាយខ្ញុំធីកមកស្ដាំយកពាក្យមើល cell ខាងនេះណាអាចកាឡាវាមកខ្ញុំដាក់មកកន្លែងនេះគឺស្អីគេមុខទំនិញបាទមុខទំនិញហើយចង់ដាក់លេខដាក់ទៅបាទបាទឈិញបាទហើយចង់ដាក់សឆ្លាក់ដាក់អីស្អីដូចយើងដាក់សឆ្លាក់ចុះកន្លែងនេះចាបែបហ្នឹងហើយបន្តមកទៀតហ្នឹងអឺកន្លែងនេះគឺយើងចាប់ផ្ដើមដាក់ប៊ូតុងហើយប៊ូតុងណាអញ្ចឹងយើងមានស្អីខ្លះខាងលើយើងដាក់ឈ្មោះកម្មវិធីរបស់យើងគ្រប់គ្រងស្តុកទំនិញអញ្ចឹងកន្លែងនេះខ្ញុំដាក់សឆ្លាក់មកកន្លែង word art របស់យើងណាចូលយើងចូលទៅកាន់ menu insert insert ហើយយកពាក្យ word art ហើយជ្រើសរើសយកអក្សរមួយមកពុំអក្សរមួយណាក៏បានអត់ជាបញ្ហាទេបាទយើងនេះមកហើយកន្លែងខ្ញុំដាក់ស្អីគេគ្រប់គ្រងស្តុកទំនិញគ្រប់គ្រងឃ្លាំងស្តុកទំនិញចុះបាទគ្រប់គ្រងទាំងស្តុកទំនិញហើយយើង select all មក control A select all ហើយយើងដូរ font វាមកឥឡូវខ្ញុំដាក់ font វាខ្មែរ OS Bulai បាទថយទំហំវាមកបាទថយទៅវាតូចតិចមកតាមតម្រូវការរបស់យើងសំរុំកន្លែងនេះខ្ញុំដោះសមោលចេញសេដូដោះសមោលចេញតែនេះខ្ញុំដាក់ពណ៌ធ្វើចេកធ្វើចេករៀងខ្ចីតិចមកកន្លែងនេះអូខេយកដាក់នៅនេះមកបាទរៀងធំពេកយើងបន្ថយវាតូចមកអានេះកណ្ដាលយើងបន្ថយទៅវាអសវាវាធ្លាក់ចុះក្រោមដោយសារទំហំវាធំយើងបន្ថយវាតូចបាទនេះដាក់នៅខាងលើឃ្លាំងស្តុកទំនិញបាទហើយយើង copy ចុះក្រោមមកយើង control ទាញចុះក្រោមមកបាទដើម្បីទាញទៅឲ្យបានស្មើល្អដើម្បី copy ណាយើងគ្រាន់តែចុច control ក៏ចុច shift ទៅយើងទាញមកវារត់ស្មើគ្នាបាទស្មើគ្នាអញ្ចឹងកន្លែងយើងដាក់ស្អីគេយើងមានព័ត៌មានអីខ្លះយើងមាន stock ទំមុខទំនិញបាទមុខទំនិញហើយយើងប្រើពាក្យថា item អឺបាទហើយ font នេះបើសិនជាយើងចង់ដូរ font អីយើងស្អីលើយើងឥឡូវខ្ញុំដាក់ font មើលអត់ឃើញដាក់វាមកនេះចុះអញ្ចឹងខ្ញុំត្រូវការដូរ font វាបាទនេះទាក់ទងការរចនាស្អីលើយើងយើងស្រឡាញ់អីដាក់ហ្នឹងណាបាទអញ្ចឹងសូមជាសាយវីដេអូរៀងវែងតិចអីដោយសារតែខ្ញុំចាប់ផ្ដើមតាមជំហានមួយមួយសម្រាប់អ្នកដែលគាត់អត់ចេះក៏គាត់អាចធ្វើបានបាទអាចធ្វើបានណាដាក់មួយជំហានមកកន្លែងនេះអូខេបាទហើយខ្ញុំដាក់វាពណ៌ពណ៌សបាទអញ្ចឹងយើងមានមុខទំនិញទាញចូលក្នុងតិចមកហើយយើងមានអីទៀតយើងមានចូល stock បាទ copy ណាអញ្ចឹងយើងដាក់មកចូល stock បាទទំនិញចូល stock យើងមាន stock in កន្លែងនេះបាទ stock in ហើយកន្លែងនេះគឺយើងមាន ចេញពី stock ចេញពី stock បាទចេញពី stock ចុះក្រោមទៀតមកយើងមានស្អីគេត្រឡប់ចូល stock ត្រឡប់ចូល stock នោះយើងប្រើពាក្យ stock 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 return ពាក្យហ្នឹងបើ stock return ហើយយើងមានចុះក្រោមមួយទៀតមកយើងមានរបាយការណ៍បាទរបាយការណ៍របាយការណ៍កន្លែងនេះយើង report ដូចជា record និង report បាទ report ហើយកន្លែងយើងថ្មីស្រីវាបានស្អាតដំបូងគេអាដំបូងគេបានស្អាតអាខាងមុខមុខទៀតក៏វាស្អាតដែរអញ្ចឹងថ្មីសេរីបានស្អាតអាប៉ុណ្្នឹងចុះតែយើងមើលកម្រិតវាមកថ្មីដាក់ឲ្យស្មើគ្នាយើងស្រឡាញ់កម្រិតតំណាតំណីអីញ៉ាចុះនៅពេលដែលយើងរំកិលកាលណាដៃយើងអត់ស្មើវានេះណាអញ្ចឹងដើម្បីរំកិលទៅបានស្មើយើងចុច shift ហើយចុចទាញមកអញ្ចឹងដៃយើងរំកិលក៏វាអត់អីដែរចុច shift បាទនេះចុះហើយបន្តមកទៀតគឺយើងដាក់ជា logo ដាក់ logo អ្នកនរគ្នាអាចចូលទៅកាន់នេះ Chrome នេះក៏បានដែរឬក៏យើងចូលមកកាន់កន្លែង insert ហើយយកពាក្យ icon កន្លែងនេះចុចកន្លែង icon ហើយកន្លែងនេះដើម្បីប្រើ icon កន្លែងនេះបានតតែកុំព្យូទ័ររបស់អ្នកទាំងនេះភ្ជាប់អ៊ីនធឺណិតយើងភ្ជាប់អ៊ីនធឺណិតមកបានយើងអាចនេះបានណាបាទភ្ជាប់អ៊ីនធឺណិតអញ្ចឹងខ្ញុំចូល insert យក icon បាទអញ្ចឹងដល់ពេលយើងភ្ជាប់អ៊ីនធឺណិតមកវានឹងទាញជា logo យើងមកអញ្ចឹងមើល logo ស្រឡាញ់ logo មួយណាឥឡូវខ្ញុំយក logo នេះមួយនេះមួយអឺកន្លែងខាងស្តុកទំនិញបន្តមកទៀតរួមមើលទៀតមកបាទគេណាជាស័កសមជាឃ្លាំងស្តុកទំនិញយើងនេះមកអញ្ចឹងខ្ញុំយកនេះមួយទៀតបាទយកនេះមួយទៀតយកនេះមួយទៀតយករូបផ្ទះអានេះយករូបនេះមួយទៀតហើយមកយើង insert មកបាទនេះនេះយើងបានជារូបហើយអញ្ចឹងយើងដូរពណ៌វាមកយើងដាក់ពណ៌អីចុចកន្លែងនេះមកហើយយកយកកន្លែងចាក់ពណ៌ផ្ទៃយកពណ៌ហ្នឹងតែវាតូចមិនបាច់ធំពេកទេនេះរូបផ្ទះរូបឃ្លាំងដាក់ពណ៌ដូចគ្នាចុះដាក់ពណ៌ទៅជាខ្ចីហើយអានេះចេញពី stock ដាក់រូបនេះសម្រាប់ចូល stock ដាក់រូបហ្នឹងមុខទំនិញដាក់អានេះហើយត្រឡប់ចូល stock វិញដាក់អានេះហើយនៅរបាយការណ៍មួយទៀត insert icon យកនិមិត្តសញ្ញាដែលមានទម្រង់ជានេះចូលនេះចុះបាទ insert មកចាក់ពណ៌ដូចគ្នារួមវាតូចមកបាទរបាយការណ៍បើសិនធំពេកយើងរួមវាតូចមកបាទបាទរៀបវាស្អាតមកបាទបាទអញ្ចឹងយើងបានប៉ុណ្ណឹងចឹងនេះទៅការ design ថ្មីនៅពេលដែលយើង design ចប់នៅពេលដែលយើង design ចប់គឺធ្វើម៉េចអាទំហំនៃជួរឈរនេះគឺយើងកុំឲ្យប្រែប្រួលបើសិនជាយើងនៅក្នុងអាកន្លែងមុខទំនិញនេះវាទំហំប៉ុណ្ណាអាជួរឈរនៅក្នុងនេះនៅក្នុងមុខទំនិញទំហំប៉ុណ្ណានៅកន្លែងផ្សេងផ្សេងក៏ទំហំប៉ុណ្ណគ្នានិយាយទៅគឺកុំឲ្យទំហំកន្លែងនេះវាប្រែប្រួលកាលណាយើងប្រែប្រួលនៅពេលដែលយើងចុចប៊ូតុងទៅវាអត់ស្អាតវារត់តូចធំតូចធំវាអត់ស្អាតកន្លែងហ្នឹងណាបាទបន្តមកទៀតកន្លែងនេះគឺយើងកន្លែងនេះនៅពេលដែលយើង design បានហើយអញ្ចឹងកន្លែងនេះយើងប្រើគូ shape មួយមកបាទគូ shape មួយបាទទាញវាមក មកស្អាតកន្លែងប៉ុណ្ណាតមកទៀតកន្លែងយើងរុញវាទៅក្រោយយើង click មកស្ដាំហើយយកកន្លែង send to back រុញវាទៅក្រោយបែបនេះហើយនេះកុំឲ្យវែងពេកអត់ស្អាតទេចូលក្នុងឲ្យស្មើគ្នាហើយយើងជ្រើសរើសពណ៌មកយើងយកពណ៌អីស្អាតកន្លែងហ្នឹងណាពណ៌កុំឲ្យវារៀងធ្ងន់ពេកអាយុបែបនេះចុះហើយយើងដោះបន្ទាត់ជុំវិញចេញមកអញ្ចឹងយើងបានប៉ុណ្ណឹងចានេះនៅពេលដែលយើងមានន័យថានៅពេលដែលយើងចុចលើប៊ូតុងទី1ទៅឲ្យឃើញវាមានស្នាម highlight បែបហ្នឹងចាផ្សេងផ្សេងយើងកុំតន់យើងកុំតន់ដាក់វាដាក់តែប៉ុណ្ណឹងទៅបានដែរបាទតបន្តមកទៀតកន្លែងនេះគឺទាក់ទងទៅនឹងការ design បាទ design យើងអញ្ចឹងឥឡូវថានៅពេលដែលយើងចូលដល់ទី2តែយើងត្រូវ design វាមិនបាទអញ្ចឹងឥឡូវខ្ញុំចាត់ទុកថាការ design នៅផ្ទៃទី1របស់យើងគឺបានប៉ុណ្ណឹងបាទទាក់ទងទៅនឹងការចងរូបមន្តចងអីគឺខ្ញុំនឹងបង្ហាញក្រោយដើម្បីកុំឲ្យវីដេអូយើងវាវែងពេកធ្វើឲ្យអ្នកដែលគាត់អត់តាមអត់សូវទាន់គាត់ពិបាកសារចុះសារឡើងគាត់ដឹងនៅកន្លែងណាអញ្ចឹងខ្ញុំគាត់តែកំណត់ថាការងារដំបូងនោះគឺទាក់ទងទៅនឹងការងារ design បាទការងារ design ចំណែកភាគទី2គឺទាក់ទងទៅនឹងការចងរូបមន្តការចងរូបមន្តហើយនឹងការចូល design ដូចគ្នាដើម្បីបង្កើតប៊ូតុងផ្សេងផ្សេងខ្ញុំសូមបញ្ជាក់ផងដែរដូចខ្ញុំបញ្ជាក់នៅខាងដើមនៅពេលដែលយើង design នៅផ្ទាំងខាងមុខរួចរាល់អញ្ចឹងអាខាងក្រោយហ្នឹងគឺងាយស្រួលទេយើងគ្រាន់តែយកគំរូតាមអាទី1អញ្ចឹងយើងអត់ពិបាកទេអញ្ចឹងពិបាកដំបូងគេហ្នឹងគឺធ្វើអាការ design ដំបូងគេហ្នឹងឯងហើយបន្តមកទៀតកន្លែងនេះគឺយើងដាក់បន្ទាត់មួយអីពីក្រោមនេះតិចមកដាក់ select លើវាបែបហ្នឹងបាទបន្តមកទៀតយើង click មកស្ដាំត្រង់កន្លែងនេះយើង select ហ្នឹងបាទអត់មាន click មកស្ដាំមានទេណាបាទទេយើង select កន្លែងណាគឺយើងឥឡូវខ្ញុំទាញវាអញ្ចឹងសិនមក select លើវាខ្ញុំ click មកស្ដាំយក format cell ហើយខ្ញុំដាក់បន្ទាត់ខាងក្រោមមួយយក border មកជ្រើសរើសយកបន្ទាត់ត្រៀមធំតិចមកហើយយកពណ៌យកពណ៌នឹងចុះហើយខ្ញុំដាក់ផ្នែកខាងក្រោម OK ញ៉ាំយើងឃើញមានបន្ទាត់នេះមួយអញ្ចឹងទាញវាតូចតិចវិញមកបាទគឺទម្រង់បែបហ្នឹងបាទហើយបន្តមកទៀតនៅពេលដែលយើងដាក់កន្លែងនេះបានហើយអញ្ចឹងដើម្បីកុំឲ្យពិបាកយើង click មកស្ដាំយើងចុចលើរូបណាមួយក៏បានដែរចុចលើស្អីក៏បានដែរបន្តមកទៀតចុច control A ឲ្យវា select ទាំងអស់បែបហ្នឹងហើយយើង click មកស្ដាំហើយយកពាក្យថា size and property បញ្ជាក់សារដើមនៅពេលដែលយើង select រូបបែបនេះយើងអត់មាន click មកស្ដាំនៅណាគឺវាដាច់ select វិញហើយអញ្ចឹងយើងចុចលើវាឡើងវិញមកបាទហើយយើងចុច control A ហើយយើង click មកស្ដាំត្រង់លើរូបដែលយើងបាន select តទៅយក size and property កន្លែងនេះគឺអ្នកគ្នាជ្រើសរើសយកត្រង់កន្លែង property ហើយត្រង់នេះគឺអ្នកទាំងគ្នាចុចយកត្រង់កន្លែងកន្លែងនេះវាមាន don't move don't move or size with cell កន្លែងនេះគឺមានន័យថានៅពេលដែលឥឡូវខ្ញុំឧទាហរណ៍ចេះចុះឥឡូវថាខ្ញុំជ្រើសរើសយកជម្រើសខាងលើណាថា move and size with cell នេះអញ្ចឹងនៅពេលដែលយើងធ្វើការប្រែប្រួលទិន្នន័យប្រែប្រួលទោះប្រែប្រួលជួរឈរឬជួរដេកប្រែប្រួលបែបហ្នឹងបាទអញ្ចឹងនៅពេលហ្នឹងគឺអាទិន្នន័យរបស់យើងវារត់ឲ្យញ៉េញ៉ៃឃើញទេអក្សរទៅជា2ធ្លាប់តែមួយជួរឥឡូវវាធ្លាក់មក2ជួរដោយសារតែវាបរិបរួមទៅតាមទំហំជួរឈរឬជួរដេកបាទឥឡូវខ្ញុំថយក្រោយវិញអញ្ចឹងដើម្បីការពារនៅពេលដែលយើងចង់ទាញចុះទាញឡើងចេះកុំឲ្យប្រែប្រួលអាប៊ូតុងរបស់យើងណាអញ្ចឹងអ្នកនរគ្នាធ្វើដូចមិញណាយើង click មក select all មក click មកស្ដាំហើយយកពាក្យថា property តមកទៀតកន្លែងនេះគឺអ្នកគ្នាជ្រើសរើសយកពាក្យថា don't move and size with cell ណា don't move and size with cell កន្លែងហ្នឹងមានន័យថាទោះបីជាជួរដេកឬក៏ជួរឈររបស់យើងផ្លាស់ប្ដូរទំហំក៏រូបភាពឬក៏ object នៅលើហ្នឹងវាថាផ្លាស់ប្ដូរវានៅដដែលហ្នឹងណាហើយកន្លែង print object នេះបើសិនបើយើងចង់ print ទាំងអាហ្នឹងយើងដាក់វាមក print ចឹងមកប៉ុន្តែបើសិនជាយើងចង់ print ទេយើងមិនបាច់ដាក់ទេកន្លែងហ្នឹងបាទហើយយើង lock ដែរនេះដាក់ lock មកចឹងជ្រើសតែពីរទៅណាយកកន្លែង don't move and size cell ហើយនឹង print object កន្លែងនេះហើយយើងបិទវាវិញមកបាទបាទអញ្ចឹងអានេះនៅក្នុងផ្ទាំងទី1របស់យើងអញ្ចឹងបន្តមកទៀតប្រសិនបើការងារយើងមានច្រើនវាមានច្រើនជួរវាមានច្រើនជួរដេកណាវាដល់4 500ទៅអញ្ចឹងដល់ពេលយើង scroll វាបាត់អាក្បាលតារាងខាងលើអញ្ចឹងដើម្បីកុំឲ្យបាត់អ្នកទាំងនេះត្រូវបង្កវាហៅថា freeze pane ណាអញ្ចឹងខ្ញុំដាក់វាត្រឹមកន្លែងនេះចុះបាទ select ត្រង់កន្លែងលេខរៀងជួយចូលលេខរៀងសំទោសត្រង់កន្លែងក្បាលតារាងរបស់យើងជាភាសាបរទេសចុចត្រង់ក្បាលជួរដេកនេះមកហើយយកត្រង់កន្លែង view ហើយយកពាក្យថា Freeze pane ហើយយកខាងលើគេ freeze pane នេះពេលនោះនៅពេលដែលយើង scroll គឺក្បាលអឺមុខទំនិញរបស់យើងខាងលើផ្នែកតារាងរបស់យើងគឺអត់បាត់ទេតារាងក្បាលតារាងរបស់យើងវាអត់បាត់បាទអត់អីទេបាទបាទអញ្ចឹងការ design របស់យើងយើងចាត់ទុកថាបញ្ចប់ត្រឹមហ្នឹងឥឡូវយើងរក្សាទុកឯកសារហ្នឹងមកអញ្ចឹងខ្ញុំចូលលើ file ហើយយកពាក្យ save បាទអញ្ចឹងយើងជ្រើសទីតាំងមកខ្ញុំដាក់វានៅក្នុងអឺ 3D ហើយខ្ញុំដាក់នៅក្នុង YouTube ហើយដាក់គ្រប់គ្រងស្ទាំងការឃ្លាំងស្តុកទំនិញអញ្ចឹងកន្លែងនេះខ្ញុំដាក់អឺអឺអីចេះបាទដាក់ខ្មែរចុះឃ្លាំងស្តុកទំនិញបាទអញ្ចឹងខ្ញុំដាក់ឯកសារហ្នឹងគឺឈ្មោះថាឃ្លាំងស្តុកទំនិញហើយចុច save ធម្មតាមកកន្លែងនេះយើងយកជា Excel workbook ក៏បានយក macro នេះក៏បានយក binary នេះក៏បានដែរឥឡូវខ្ញុំយកខាងលើនេះចុះហើយ OK យើងចុច save អញ្ចឹងទាក់ទងការ save ឯកសារយើងចប់ហើយយើងដោយសារតែវីដេអូយើងបញ្ចប់តែត្រឹមហ្នឹងហើយយើង save វាទុកសិនហើយដល់ពេលយើងបង្កើតភាគទី3យើងនឹងបើកយកឯកសារនេះមកធ្វើបន្តទៀតបាទអញ្ចឹងអានឹងគឺទាក់ទងទៅនឹងការ design ផ្ទៃការងាររបស់យើងនៅផ្នែកមុខទំនិញហើយទាក់ទងទៅនឹងការចងរូបមន្តខ្ញុំនឹងនិយាយបង្កើតជាភាគមួយដែលនិយាយតែពីការចងរូបមន្តនេះបាទអានេះទាក់ទងការ design ខ្ញុំមានតែប៉ុណ្្នឹងអញ្ចឹងបើមានចម្ងល់អីអាច comment នៅខាងក្រោមខ្ញុំនឹងធ្វើវីដេអូបញ្ជាក់បន្ថែមទៀតបាទអញ្ចឹងសូមអរគុណសូមជម្រាបលា។